ដំណឹងសន្តិសុខសង្គមដំណឹងចូលចិត្តបរមម្នាក់គូតឹងទូអាននៅក្នុងរោងចក្រផលិតអំពូលភ្លើងគ្រប់ប្រភេទ TY អេលិចត្រិកហៅកាត់ថាអេកពេញតួចុចអសកអាមកណាត់ដបងក្បាលលើខ្ញុំអាចបកប្រែបានតែអេកពេញតួចុចអសកនឹងបកប្រែបានទេបងអត់ចេះបងស្ថិតនៅស្រុកស្មាតកិច្ចដល់ខោដែរអកោស្ថិតនៅក្នុងស្រុកស្វាយជ្រុំខេត្តស្វាយរៀងណាស្គុយទោះជាយ៉ាងណាសមត្ថកិច្ចនឹងបន្តស្រាវជ្រាវចាប់ជនភេរករមកបដន្តទីតុះខានតែបានអុយវេទនាហ្មងវៃអញ្ចឹងសម្រាប់ខ្លួនគិតថាធ្វើមកពេលហ្នឹងកុំគិតថាខ្លួនឯងគេចរួចពីចំណាំសំណាំសំណាញ់និយាយខុសហូតថាអាកោអញ្ចឹងតែលទ្ធផល0ខូពីការគិតតែម្ដងគឺជន់សង្ស័យបន្ទាប់ពីធ្វើសកម្មភាពអាកោហើយក៏លត់ទៅសម្លាប់ខ្លួនតែម្ដងបងប្អូនយើងឥឡូវស្លាប់បាត់ឈឹងឥឡូវស្លាប់បាត់ឈឹងអាកោក៏មិនបានអាកោដំពងក៏បានដំពងលត់ទឹកឥឡូវយើងនេះគឺឥឡូវច្បាស់ 100% ហើយចង់ចូលសង្ស័យអត់មានរត់តាទេណាទេចូលសង្ស័យគឺលត់ចូលលត់ទឹកសម្លាប់ខ្លួនតែម្ដងបងប្អូនយើងហើយបើចង់ស្លាប់តែឯងទៅលោកព្រះLove me.